អស់អូន ម្ដងថាបើកហ្គាសហើយបញ្ចាក់ប្រេងកាន់ប្រេងហើយមិនតាន់បើកហ្គាសហើយមិនដាក់តម្លាក់ប្រេងចុះហើយបើកហ្គាសវិញជំរាបសួរបាទសូមស្វាគមន៍មកកាន់ episode ទី22សម្រាប់តាញ៉ាំរដូវកាលទី4យើងផងដែរថ្ងៃនេះផងដែរ អឺយើងអួតតិចតែមើលប្រូខ្ញុំចូលចិត្តច្រៀងបទគាត់ណាបង អេបានថាមាន គាត់ថាចេះគាត់ច្រៀងអត់ឲ្យខំមកឃ្លានណាពេលមើលប្រូ បាទខាងនេះដូចយើងចាញ់ fan ដល់ហើយខ្ញុំស្មានអាហ្នឹងស្បៃដូចគ្នាតា បងបាយទីកស្គាល់បន្លែផងហ្នឹងហើយហៅមកថតកម្មវិធីម្ហូប អឺលេងដល់ដបូលហ្មង ហ៎ច្រឡំមកសុំទោសអត់អ่ะមិញគេអត់កាត់ណាគេរិចយកទាំងអស់តែខ្ញុំនិយាយខុសត្រូវមិញ ហើយតែមិនត្រូវនិយាយបាទចង់បានបង្ហាញចង់បានហើយចង់បង្ហាញទៀតមិនចាញ់ហ្នឹងពេកនិយាយខុសទោសបាទវ៉ាវឃើញក៏ អូយតួលេងមុន action ទៀតណាលេងស្ដាប់គេអស់ហើយអះ នេះស្អីគេមិន action ហ្នឹង ចាទាំងអស់អូន ម្ដងថាបើកហ្គាសហើយបញ្ចាក់ប្រេងកាន់ប្រេងហើយមិនតាន់បានបើកហ្គាសហើយមិនដាក់តម្លាក់ប្រេងចុះហើយបើកហ្គាសវិញ ជាស្រ័យ ហើយ កាត់បងអត់មានកំប៉ុងហ្គាស គេមកមកយកបងគេ បងណាអានេះក្តៅស្រាប់ក្តៅ ក្តៅ អូអញ្ចឹងដល់តែញ៉ាំពេកដាក់ហើយមួពឹបមិនខ្ទុះហ្មង អូ មិនខ្សឹបឯលឺអស់ អូមែន លេច